គ្នាយើងមួយចំនួនក៏បានសួរខ្ញុំច្រើនហើយគាត់ឲ្យខ្ញុំជួយបង្ហាញពីកលឹះបន្ថែមទៀតហើយនៅនេះសូមបញ្ជាក់ណានេះគ្រាន់តែជាកលឹះទី1ទេហើយក៏វាជាយុទ្ធសាស្ត្រទី1ដែរមានយុទ្ធសាស្ត្រច្រើនជាងទៅទៀតដែលអ្នកគ្នានឹងរៀនជាមួយខ្ញុំបើសិនជា follow Facebook follow TikTok subscribe YouTube ផ្នែកនេះគឺជាគោលកំណត់ហើយមួយផ្នែកនេះគឺរបៀបធ្វើឥឡូវយើងមកមើលទៅលើគោលកំណត់ទាំងអស់គ្នាខ្ញុំចែកចេញជា4ក្រុមឬក៏4លំដាប់អញ្ចឹងគោលកំណត់នីមួយៗគឺមិនមែនជារឿងចាយរ៉ន់ទេវាគឺជារឿងមួយដែលកើតឡើងទៅលើអ្នករៀនអង់គ្លេសជាភាសាទី2មូលហេតុបានខ្ញុំលើកឡើងថាបានជាវាកើតឡើងទៅលើអ្នករៀនអង់គ្លេសជាភាសាទី2ដោយសារតែយើងជាជនជាតិខ្មែរឬក៏ជាជនជាតិមិនមែនជាជនជាតិដើមនៃការប្រើប្រាស់ភាសាអង់គ្លេសណាយើងប្រឈមគឺយើងនិយាយទៅត្រូវតែប្រើហ្មងយើងអត់មានឈ្មោះទេនៅក្នុងការរៀនភាសាអង់គ្លេសដែលប្រើប្រាស់អង់គ្លេសតែឯកឯងយើងធ្វើអត់កើតទេដោយសារតែយើងអត់មានព័ត៌មានអត់មានការគិតអត់មាន sense ជាភាសាអង់គ្លេសនោះវាអត់មានទេព្រោះយើងកើតមកជាជនជាតិខ្មែរយើងរស់នៅក្នុងបរិបទជាប្រទេសខ្មែរយើងប្រើប្រាស់ភាសាខ្មែរការសូរសំឡេងនៃភាសាខ្មែរហ្នឹងដើម្បី make understanding រាល់ពេលដែលយើងនិយាយឬក៏រាល់ពេលដែលយើង send code information ទៅលើ language ទាំងអស់ហ្នឹងគឺយើងប្រើប្រាស់ទៅលើភាសា tone ខ្មែរទាំងអស់នេះគឺជាកត្តាដែលធ្វើឲ្យយើងមាននៅមូលដ្ឋានគិតជាភាសាខ្មែរអញ្ចឹងមានរឿងអីកើតឡើងនៅពេលដែលយើងចាប់ផ្ដើមរៀនភាសាអង់គ្លេសគឺយើងប្រើប្រាស់ដំណាក់កាលទី1ដែលយើងហៅថា translation នេះហើយអញ្ចឹងសំណួរសួរអញ្ចឹងសំណួរសួរថាខ្ញុំចង់រៀនភាសាអង់គ្លេសប៉ុន្តែខ្ញុំចង់កាត់បន្ថយការប្រែរបស់ខ្ញុំនេះដែលប្រើប្រាស់យុទ្ធសាស្ត្ររៀនអង់គ្លេសតាមមុខនេះគេហៅថា single thought ដែលមិនមានជាមួយនឹង multiple thoughts ទេវាអាចទៅរួចអត់វាអាចទៅរួចហើយខ្ញុំនឹងបញ្ជាក់ពីមូលហេតុអញ្ចឹងដំណាក់កាលទី1ទោះបីអ្នកនរនេះចង់មិនចង់គឺអ្នកនរនេះត្រូវតែប្រើអង់គ្លេសនិងខ្មែរជាមួយគ្នាហើយដែលមានន័យថាអ្នកនរនេះត្រូវតែប្រើ translation បាទព្រោះអីអ្នកនេះអត់ទាន់មានអង់គ្លេសនៅក្នុងម៉ាញឬក៏នៅក្នុង memory របស់យើងទេរឿងដែលយើងត្រូវធ្វើគឺមានន័យថាយើងត្រូវតែប្រើប្រាស់ theory មួយឬក៏ទ្រឹស្ដីមួយគឺទ្រឹស្ដីបកប្រែហ្នឹងឯងគឺយើងត្រូវព្យាយាមរៀនតាមលំដាប់នេះរៀនដូចជា fresh រៀនជា common expression ផ្សេងៗឥឡូវខ្ញុំសូមនិយាយពីគោលកំណត់សិនណាអញ្ចឹងអ្នករៀនអង់គ្លេសដំបូងបំផុត basic បំផុតគឺត្រូវតែចាប់ផ្ដើមប្រើប្រាស់ប្រព័ន្ធ translation ហ្នឹងហើយនៅពេលដែលគាត់ប្រើប្រាស់ប្រព័ន្ធ translation ហ្នឹងណាគាត់ចាប់ផ្ដើមទទួលនៅការ improvement ដូចគ្នាក៏ប៉ុន្តែលបឿនក៏ដូចជា understanding ជាភាសាអង់គ្លេសវាអត់ទាន់មានភាពទូលំទូលាយនៅឡើយទេដោយសារអីដោយសារតែគាត់មានមូលដ្ឋានយល់ជាភាសាខ្មែររួចទៅហើយដល់ពេលគាត់មកព្យាយាមបង្កើតមូលដ្ឋានយល់ជាភាសាអង់គ្លេសមួយទៀតវាត្រូវការឲ្យគាត់ព្យាយាមយល់ភាសាអង់គ្លេសឲ្យបានត្រឹមត្រូវហើយមកយល់ភាសាខ្មែរបានត្រឹមត្រូវមានន័យថាកលៈសាខ្លះគាត់ត្រូវយល់ពាក្យហ្នឹងជាភាសាខ្មែរផងគាត់ត្រូវយល់ពាក្យហ្នឹងជាភាសាអង់គ្លេសផងអញ្ចឹងវាត្រូវធ្វើឲ្យគាត់បង្កើតទម្លាប់បកប្រែនេះគឺជាកត្តាទី1ដែលខ្ញុំចង់និយាយប៉ុន្តែការរៀនភាសារបស់មនុស្សគឺមានការអភិវឌ្ឍហើយនេះគឺជាដំណាក់កាលទី2នៅពេលណាដែលយើងចាប់ផ្ដើមស្វែងយល់អំពីរបៀបរៀនកាន់តែមានសភាពរីកចម្រើនជាងមុនអាចមានន័យថាពេលណាដែលយើងប្រើប្រាស់ translation ច្រើនហើយយើងចាប់ផ្ដើមវិវត្តខ្លួនទៅរកដំណាក់កាលមួយទៀតនោះគឺគេហៅ definition ព្រោះនៅពេលដែលយើងរៀនពាក្យយើងប្រកាសណាស់យើងត្រូវស្វែងយល់អំពីគ្នាខ្លះគាត់ mention ទៅលើ grammar ហើយគ្នាខ្លះគាត់ mention ទៅលើបាទពាក្យព័ន្ធទៅនឹងនយោបាយពាក្យអីចឹងជាដើមប៉ុន្តែនៅទីនេះខ្ញុំអត់បាននិយាយពី grammar ទេអ្នកនរខ្ញុំផ្ដោតទៅលើការរៀនពាក្យតាមមុខទេអញ្ចឹងការរៀនពាក្យនេះដល់ពេលដែលយើងវិវត្តខ្លួនមកដល់ដំណាក់កាលនេះមានន័យថាអ្នកនរគ្នាគឺព្យាយាមស្វែងយល់អំពីនយោបាយរបស់ពាក្យមួយឬក៏មិនមែនតែពាក្យមួយទេមានដូចជា fresh មានដូចជាបណ្ដុំរបស់វាអីជាដើមអញ្ចឹងណាចឹងអាទាំងអស់ហ្នឹងវាបង្កើតទៅជា unique way មួយដែលអ្នកនរគ្នាចាប់ផ្ដើមពង្រីកការគិតជាភាសាអង់គ្លេសច្រើនជាងមុនហើយជំរឿសនឹងចាប់ផ្ដើមកើតឡើងនៅក្នុងដំណាក់កាលទី2សម្រាប់អ្នករៀនអង់គ្លេសដែលគាត់មានការឆ្លន់ខ្ពស់មានន័យថាគាត់មាន commitment គាត់មានការតាំងចិត្តគាត់មាន style ផ្សេងរបស់គាត់មានចំណង់ចំណូលចិត្តរបស់គាត់អីចឹងណាគេណាយើង mention ទៅលើ mindset បកទៅវិញអញ្ចឹងនៅពេលដែលគាត់មានយុទ្ធសាស្ត្រមួយគាត់គិតថាហេខ្ញុំព្យាយាមរៀនអង់គ្លេសមិនប្រើប្រាស់ការបកប្រែទៀតទេចុះគាត់អាចមានជំរឿសបាទជំរឿសនេះគឺផ្ដោតទៅលើការរៀនទៅលើ definition ព្រោះការរៀនទៅលើ definition គឺយើងអាចប្រើប្រាស់ទៅលើ material មួយចំនួនដូចជា dictionary បាទដូចជាសភៅជាដើមដូចជារបស់អីដែលធ្វើឲ្យយើងរៀនដូចជាការស្ដាប់អីទៅលើ YouTube អីចឹងជាដើមសាកសម័យមើលមនុស្សពីរនាក់រៀនទៅលើ learning definition ម្នាក់គាត់នៅតែប្រើប្រាស់មូលដ្ឋានបកប្រែអញ្ចឹងគាត់នៅតែរក្សាឃើញខ្ញុំសរសេរពីរជំរឿសហ្នឹងមាន English ហើយនិងខ្មែរហើយមួយទៀតគឺ English តែទេអញ្ចឹងមានន័យថាកន្លែងនេះគឺជាកន្លែងបំលាស់ទីកន្លែងដែលធ្វើការកាត់បន្ថយ
បើសិនជាអ្នកនរគ្នារៀនដល់ដំណាក់កាលទី2នេះហើយអ្នកនរគ្នាចាប់ផ្ដើមរៀននយោបាយន័យពាក្យរៀនបង្កើតការ understanding ជាមួយនឹងភាសាអង់គ្លេសកាន់តែច្រើនក៏ប៉ុន្តែអ្នកនរគ្នាប្រើប្រាស់ខ្មែរនិងអង់គ្លេសគឺអ្នកនរគ្នានៅតែរក្សាជាមួយនឹងប្រព័ន្ធគិត multiple thoughts ហើយតម្រង់បែបនេះគឺវាអត់អាចជួយអ្នកនរគ្នាទៅលើ understanding ភាសាអង់គ្លេសបានលឿននិយាយបែបហ្នឹងគឺខ្ញុំចង់ផ្ដោតទៅលើមូលដ្ឋាននិយាយភាសាអង់គ្លេសតែមួយមុខគត់តែបើសិនអស់នេះចង់សួរខ្ញុំចង់ខ្លាចជាអ្នកបកប្រែអញ្ចឹងខ្ញុំrecommendឲ្យរៀនអង់គ្លេសខ្មែរទៅបើអត់ខាតទេអញ្ចឹងណាតែសម្រាប់ខ្ញុំគ្រាន់តែប្រើប្រាស់ភាសាអង់គ្លេសដើម្បីយល់អំពីអ្វីដែលខ្ញុំចង់យល់តែប៉ុណ្ណោះអញ្ចឹងវាអត់ត្រូវចាំបាច់អីដែលខ្ញុំត្រូវបកប្រែទេអញ្ចឹងខ្ញុំកាត់បន្ថយការប្រើប្រាស់ភាសាខ្មែរនៅក្នុងដំណាក់កាលទី2នេះដែលខ្ញុំជ្រើសរើសយកប្រព័ន្ធគិតជាភាសាអង់គ្លេសតែមួយមុខអញ្ចឹងមានន័យថាពេលដែលខ្ញុំរៀនពាក្យមួយខ្ញុំត្រូវតែស្វែងយល់វាជាភាសាអង់គ្លេសទាំងអស់ What is school? School is a place for teaching and learning. Simple. ហើយការរៀនទៅលើ definition ហ្នឹងគឺខ្ញុំ recommend ខ្លាំងឲ្យប្រើប្រាស់ទៅលើការគិតជាភាសាអង់គ្លេសតាមមួយមុខគត់មិនចាំបាច់ការបកប្រែទេតែបើសិនជាពាក្យហ្នឹងគោលគំនិតហ្នឹងឬក៏ចំណុចហ្នឹងវាតឹងរឹងវាលក្ខណៈស្មុគស្មាញប្រើបកប្រែខ្លះទៅពេលខ្លះក៏វាអាចជួយយើងបានមកពេលដែរអញ្ចឹងកន្លែងនេះមានថាអ្នកនេះមានពីរជំរើសប្រើប្រាស់ប្រព័ន្ធបកប្រែក៏បានអត់ក៏បានសម្រាប់ខ្ញុំអត់យកប្រព័ន្ធបកប្រែទេដោយសារតែវាអត់មានជាភាពចាំបាច់សម្រាប់ខ្ញុំទេព្រោះគោលដៅរបស់ខ្ញុំបញ្ជាក់អញ្ចឹងនេះជាទស្សនវិស័យខ្ញុំគិតថាការប្រើប្រាស់អង់គ្លេសតែមួយមុខគត់វាជួយឲ្យខ្ញុំ understand អង់គ្លេសបានច្រើនហើយជួយឲ្យខ្ញុំទៅមុខបានលឿនជាមួយគ្នាដែរហើយបើសំណួរសួរថាឲ្យខ្ញុំបកប្រែបានអត់ខ្ញុំបកបានខ្ញុំនិយាយខ្មែរធម្មតាតែគ្រាន់តែយុទ្ធសាស្ត្រនៅក្នុងការរៀនពាក្យវាមានលក្ខណៈខុសគ្នាបែបហ្នឹងអូខេអញ្ចឹងបើដល់កន្លែងហ្នឹងណានៅពេលអ្នកនរគ្នាចាប់ផ្ដើមប្រើប្រាស់អង់គ្លេសតែមួយមុខគត់អ្នកនរគ្នានឹងចាប់ផ្ដើមវិវត្តខ្លួននៅក្នុងការកាត់បន្ថយការប្រើប្រាស់ការបកប្រែចឹងអ្នកនរគ្នាគឺបេសទៅលើការយល់ជាភាសាអង់គ្លេសច្រើនជាងមុនដំណាក់កាលហ្នឹងឯងគឺជាដំណាក់កាលដែលអ្នកនរគ្នាចាប់ផ្ដើមកើតជាមួយនឹងការគិតជាភាសាអង់គ្លេសឡើងហើយដំណាក់កាលនេះតារាណាអ្នកនរគ្នាចាប់ផ្ដើម input ទៅលើអ្នកនរគ្នាប្រម៉ូស្អីជាភាសាអង់គ្លេសចូលក្នុងខ្លួនរបស់យើងច្រើនមានយើងរៀនអំពីភាសាអង់គ្លេសបានច្រើនអ្វីដែលយើងត្រូវធ្វើបន្ទាប់មិនមែនមានន័យថារៀនពាក្យបានមកកណោហើយស្រាប់តែឈប់ធ្វើពាក់ព័ន្ធភាសាអង់គ្លេសទេគឺ fail មកព្រោះយើងនៅក្នុងដំណាក់កាលទី2នៅឡើយទេយើងមិនមែនមានឈ្មោះថាជួបពាក្យ100ពាក្យយើងអាចនិយាយអង់គ្លេស well ទេវាមិនមែនមានអីចឹងឯងលុះត្រាតែយើងបង្កើតសកម្មភាពនិយាយបានវាចាប់ផ្ដើម process ជាមួយនឹង understand បើយើងដែលយើង remain នៅក្នុងការរៀនពីមុនអូខេទេវាបក back កាត់នៅក្នុងការជួយ stop មកវិញអញ្ចឹងកន្លែងហ្នឹងឯងគឺជាបញ្ហាដែលខ្ញុំចង់បញ្ជាក់ឥឡូវមកដល់ដំណាក់កាលទី3គឺការរៀនពីពណ៌នាដំណាក់កាលនេះគឺជាដំណាក់កាលមួយគេហៅជាដំណាក់កាលប្រើប្រាស់ទៅលើការនិយាយហើយមានថាជាដំណាក់កាល take action នៅក្នុងការរៀននិយាយភាសាអង់គ្លេសឡើយហើយដំណាក់កាលនឹងឯងជាដំណាក់កាលមួយដែលអ្នករៀនអង់គ្លេសមួយចំនួនគាត់អត់សូវធ្វើគាត់ ignore គាត់អត់ខ្វល់គាត់បង្ងើយកន្តើយខ្ញុំនិយាយស្មោះត្រង់មួយចំនួនគឺគាត់អត់អាចបង្កើតបរិយាកាសរៀនភាសាអង់គ្លេសដោយខ្លួនឯងបានទេនេះគឺជាបញ្ហាដ៏ធំមួយដែលគាត់បានបង្កើតមានន័យថាគាត់អត់អាចធ្វើបានជាធម្មតាការបង្កើតបរិយាកាសនៅក្នុងការរៀនអង់គ្លេសមួយវាត្រូវការវាចាំបាច់ខ្លាំងមែនទេព្រោះបរិយាកាសនេះវាមានន័យថាម៉េចវាមានន័យថាវានឹងបង្កភាពរីកចម្រើនខ្លាំងទៅលើការគិតភាសាអង់គ្លេសបើសិនជាបរិយាកាសនឹងមានលក្ខណៈជាក់លាក់បរិយាកាសនឹងមានលក្ខណៈជានិរន្តរ៍ឬក៏ជាទម្លាប់ណាដូចថាអ្នកនេះបង្កើតបរិយាកាសមួយនិយាយអង់គ្លេសមកកាន់ខ្លួនឯងតែងតែធ្វើអញ្ចឹងជារឿយៗរយៈពេលកន្លះម៉ោងឬក៏1ម៉ោងក៏ជាដំណើរការអភិវឌ្ឍខ្លួនឯងដែរប៉ុន្តែ environment គ្នាខ្លះគាត់ធ្វើបានជោគជ័យទេគាត់ធ្វើអញ្ចឹងទៅគាត់អត់យល់អំពីខ្លួនឯងអត់យល់អំពីបរិយាកាសអស់ហ្នឹងក៏គាត់ fail តែពេលគាត់ fail ដំណាក់កាលហ្នឹងគាត់បកទៅណែគាត់នៅ wall ទៅហ្នឹងអញ្ចឹងគាត់អត់បាន take action ទៅលើការនិយាយអង់គ្លេសទេអញ្ចឹងធ្វើអីគាត់អត់មានឱកាសក្នុងការពិពណ៌នាស្អីជាភាសាអង់គ្លេសទាំងអស់ហ្នឹងដែលមានថាគាត់រៀនពាក្យជាភាសាអង់គ្លេសមកកណោហើយគាត់មិនព្រមបង្កើតឱកាសនិយាយគាត់មិនព្រមបង្កើតឱកាសនៅក្នុងការបញ្យល់គាត់ព្រមបង្កើតឱកាសនៅក្នុងការពិពណ៌នាអាហ្នឹងគឺជាដំណាក់កាលមួយដែលគាត់ត្រូវ challenge ដែរព្រោះខ្ញុំអត់ហ៊ាននិយាយថាចេះដល់ដំណាក់កាលទី2ហើយបាទរៀនអង់គ្លេសទៅកាន់អង់គ្លេសហើយដល់ពេលមកឲ្យនិយាយអត់ព្រមនិយាយអានោះក៏ fail ដែរណាមានន័យថាពេលខ្លះគ្នាយើងរៀនអង់គ្លេសចឹងតែប៉ុន្តែគាត់អត់ចេះនិយាយគាត់អត់មានគេហៅថាភាពក្លាហាននៅក្នុងការនិយាយអានោះក៏ fail ដែរព្រោះអីដំណាក់កាលនេះគឺជាដំណាក់កាលមួយលែងខ្វល់ថាយើងខ្លាចឬក៏យើងខ្មាស់គេទេយើងត្រូវថា take time ហើយយើងត្រូវ take risk នៅក្នុងការ get development ហើយ make mistake make ទៅអ្វីដែលសំខាន់គឺយើងទទួលនៅ development ឬក៏ជា correction ទៅលើអ្វីដែលយើងបានធ្វើនឹងឯងណា be responsible ទៅលើអ្វីដែលយើងបានធ្វើទៅគឺជាដំណាក់កាល improve ទៅលើខ្លួនឯងមកតង់ដែរដំណាក់កាលទី4គឺពាក់ព័ន្ធទៅនឹងការរៀននេះរៀនបញ្យលបាទបញ្យលប្រធានបទបញ្យលគំនិតបញ្យលអីក៏ដោយ point អីក៏ដោយ